លោក company ថាកីឡាករ Eling Haaland គឺគាត់មានចំណុចពិសេសមួយនេះវាស្រដៀងគ្នាវាដូចគ្នាទៅនឹងកីឡាករ Cristiano Ronaldo ហើយនិងកីឡាករ Lionel Messi <laughs> ខ្លាំងមែនទែនអតីតវិរៈបុរសរបស់ក្រុម Manchester City និងបច្ចុប្បន្នជាអ្នកចាត់ការរបស់ក្រុម Burnley គឺលោក Wijzen Ba Company បានលើកឡើងថាកីឡាករ Eling Haaland ជាប្រភេទកីឡាករដែលមានចំណុចពិសេសក្នុងការស្វែងរកចំណោះស៊ុតបញ្ចោតទីដែលនេះគឺវាមានភាពដូចគ្នាទៅនឹង Lionel Messi និង Cristiano Ronaldo អញ្ចឹងជាការប៉ិនខ្លាំងណាស់បងប្អូនបើយើងនិយាយដល់ឈ្មោះ កីឡាករអ៊ីលីងហាឡេនបាទគឺគាត់ពិតជាធ្វើបានល្អមែនតើនៅក្នុងរដូវកាលនេះដោយទៅតាមតែមកចូលរួមជាមួយក្រុម Manchester City បាទក្រោមការដឹកនាំរបស់លោក Pep Guardiola ឈ្មោះអ៊ីលីងហាឡេននេះ បាទខ្សែការពារនៅជុំវិញពិភពលោកអ្នកណានអ្នកណាក៏គេខ្លាចរអាដែរមិនថានៅក្នុងពីរង្វាន់ UEFA Champions <coughs> League មិនថានៅក្នុងពីរង្វាន់បាទ Premier League មិនថានៅបាន La Liga ដែលគាត់ធ្លាប់លេងជាមួយក្រុម Barcelona កំ pi មុនគឺពិតជាអស្ចារ្យខ្លាំងមែនទែនហើយមកដល់ពេលនេះគឺគាត់រកបានចំនួន42គ្រាប់ហើយបាទក្នុងការបង្ហាញខ្លួន37ប្រកួតឲ្យក្រុមរបស់លោក Pep Guardiola ពិតជាអស្ចារ្យខ្លាំងមែនទែនមែនទៅបាទកាលពីថ្ងៃទី19ខែមីនាឆ្នាំ2023ក្រុម Manchester Manchester City បានយកឈ្នះទៅលើក្រុម Burnley ក្រោយក្រោមកាណនរបស់លោក Komani នៅក្នុងការប្រកួតនោះគឺក្រុម મેcquy បានយកឈ្នះទៅលើ Burnley ក្នុងលទ្ធផល6-0ហើយបានឡើងទៅការវគ្គ4ក្រុមចុងក្រោយនៃពានរង្វាន់ FA Cup ក្នុងចំណង6ក្រុមនោះគឺមានក្រុមបាល់3ក្រុមទៅហើយដែលជេកាសិទ្ធិបញ្ចូលទទីយ៉ាងអស្ចារ្យពីកីឡាករ Ileling Haaland នេះ Janne Mein បន្ទាប់ពីបញ្ចប់ការប្រកួត បាទនៅក្នុងពីរង្វាន់ FA Cup វគ្គ8ក្រុមចុងក្រោយនោះបាទធ្វើឲ្យលោកខុំពនីបាទនៅមិនសុខបបមិនលះហើយដោយសារតែមើឃើញពីសមត្ថភាពរបស់កីឡាករអ៊ីលីងហាលែនស្រុយភូចនេះហើយលោកបានលើកឡើងយ៉ាងដូចនេះថាខ្ញុំបានលេងជាមួយកីឡាករអតាចារ្យមួយចំនួនដូចជាមេស៊ីរូណាលឌីញូស៊ីដាននិងរូណាលໂດកីឡាករបែបនេះពិបាកបាញ់ឈប់ណាដោយសារតែពួកគេគឺជាកីឡាករដែលប្រកបក្នុងការរកចំណ lot ដើម្បីសម្បញ្ចោតទីហើយបែបនេះគឺវាដូចគ្នាជាមួយនឹងកីឡាករអ៊ីលីងហាលែនខ្លាំងមែនទែននេះគឺជាការ សម្រាប់ការតํานានទស្សនាព័ត៌មានមួយនេះរបស់ខ្ញុំបាទមានគុនបាលាស៊ីពីក្រមការងាយក្រ ான் ស្ពតជួបគ្នានៅព័រមៀនកីឡាក្រៅក្រៅទៀតសម្រាប់បងប្អូនដែលចង់ចូលឈ្មោះជាមួយនឹង FIFA 212បាទអាចធ្វើការទិញត្រង់មក Telegram ដែលខ្ញុំបានដាក់នៅ Description បានបាទដាក់ស្រួលដាក់ស្រួលទំនុកចិត្ត100%តែម្ដងពីខ្ញុំបាទបាទផ្ដាល់អរគុណបងប្អូនមកជម្រាបលា